Works សង្គមគុណខ្មែរគូទី1គឺជាគូប្រកួតលក្ខណៈមិត្តភាពអន្តរជាតិរវាងកម្ពុជាជាមួយនឹងថៃទឹកទី1 Round 1បាទទឹកទី1 Round 1មកបញ្ជាក់ទស្សនិកជនផងដែរបាទកីឡាករទាំងពីរនេះទាំងកម្ពុជាទាំងថៃមួយរូបណាដែលទទួលបានជ័យជំនះ600,000រៀលពី Work នឹងផ្ដល់ជូនភ្លាមភ្លាមមកដែរបាទជាបន្តក៏សូមតាមដាននៃការអធិប្បាយរបស់លោកម៉ៃទីចន្ទាជាបន្តបាទអរគុណច្រើនលោកតារាប្រគល់ទូនទីជូនអរគុណបាទបន្តការប្រកួតបាទអ៊ុយធីរិតបង្គោលក្រហមបាទវត្តឆារស័កបាទហៅថាឆារស័កទៅបាទវែងពេកក៏ស្ដាប់មិនសូវបានទេឆារស័កបង្គោលខៀវមកពីព្រះរាជាណាចក្រថៃបាទរង្វើរង្វើទេបាទទឹកទី1នេះបាទយ៉ាងណាមិញយើងក៏មិនព្រិចទេម្ចាស់ឧបត្ថម្ភធំកម្មវិធីដោយភេសជ្ជៈពេលកំឡុង Work នឹង Manchester City ត្រៀមខ្លួនជានិច្ចដើម្បីផ្ដល់ធម្មពលដល់អស់លោកអ្នកវិសា Work លោកអ្នកនឹងឈ្នះរង្វាន់ទឹកប្រាក់ច្រើនជាងមុនគឺ50លានរៀលចំនួន1រង្វាន់ I What the One ទឹកក្រូចអាយមាន3រសជាតិ I Cola I ក្រូចឆ្មានិង I Play ឈើចម្រុះវិសាទឹកក្រូចអាយសូមកុំភ្លេចពិនិត្យមើលក្រវិលកំប៉ុងលោកអ្នកនឹងឈ្នះរង្វាន់ទឹកប្រាក់ចាប់ពី5000រៀល10000រៀលរហូតដល់4លានរៀលផងដែរ Cambodia Water ទឹកបរិសុទ្ធកម្ពុជាបន្សុទ្ធគ្រប់ដំណក់ដើម្បីសុខភាពសម្រាប់វិសានិងឆុងទឹកដោះគោ Chimong Ben ជានាគា Chimong បង្កើតលទ្ធភាពដ៏សម្បូរបែបសម្រាប់លោកអ្នកដល់ការគូរ៉េតតាត់ស្ដាំមួយជើងបាទពីអ៊ូជីរ៉េតបាទទៀបជាងតាមប្រហ៊ុននេះបាទមើលទៅចង់ស្មើគ្នាបាទឆ្វេងស្ដាំឆ្វេងស្ដាំគាត់ជើងក្រោមមួយល្អមែនតែនសម្រាប់ធីរិតគាត់ឆ្វេងមួយទៀតធីរិតអេគាត់ឆ្វេងរបស់ធីរិតល្អមែនតែនគាត់យាយគាត់ក៏ប៉ុន្តែម៉ាត់ស្ដាំតែទើប1-2គាត់ជើងក្រោមគាត់ឆក់លើមួយទៀតតែអត់ឆក់ទេបញ្ញាក់ចោលធាក់ជើងឆ្វេងទុបវិញបាទចុងក្រោយកឡាកោបង្គោលខៀវឈ្នះជនជាតិចិនដល់ព្រួសន្លប់នៅក្នុងទឹកទី3រីឯអ៊ូជរិតបាទឈ្នះសែនសាបាទវត្តឆារសានេះដូចខ្ញុំនិយាយណាបាទលោកម៉ៃទីចន្ទាបាទប្រកួតចុងក្រោយជួបចិននេះប្រកួតឈ្នះចិនទឹកទី3បាទអាមកយ៉ានេះគឺបាត់គេថាលវលបាទលវលនៅប្រកួតនៅស្រុកចិនបាទឥឡូវមកវិញហើយបាទគាត់ស្ដាប់មួយរបស់ត្រេតស្ទុះចូលគាត់ស្ដាប់សងវិញពីឆារស័កឆារស័កតតខោទីរិតតតស្ដាប់មកជើងចាប់ទឹកទី1ចាប់ទឹកទី1ទៅហើយទឹកទី2បាទទឹកទី2 round 2អ៊ុចធីរិតកីឡាករព្រះរាជាណាចក្រកម្ពុជាបង្គុលក្រហមមកពីក្លឹបអាណាចក្រគុនខ្មែរហើយប៉ះជាមួយនឹងវត្តឆារស័កតសិលាឆៃមកពីក្លឹបតសិលាឆៃហើយជាកីឡាករនៅក្នុងខេត្តសាពុននខរបាទសាគុននខរអូយបាទវត្តឆារស័កនេះគឺបាត់មុខយូរយារណាស់ទៅហើយបាទបាត់3-4ឆ្នាំហើយបាទជាមួយគេធ្លាប់មកប្រកួតនៅក្នុងសង្វៀនគុនខ្មែររបស់ទូទួលបយ័នយើងច្រើនបាទដល់ពេលបាត់បើគឺលវលនៅប្រកួតនៅស្រុកចិនបាទជាស្ដាយប្រកួតចុងក្រោយគេផ្ដួចចិនសន្លប់ទឹកទី3
ហើយសម្រាប់អ៊ុជធីរិតបាទ3ប្រកួតចុងក្រោយគេចាញ់ជាមួយទ្រីភេតចាញ់បន្ទូគេស្មើជាមួយបាទស្មើជាមួយកំឡៃយកចុងក្រោយនេះគឺប្រកួតផ្ដួលសែនសាក់ថៃឲ្យសន្លប់នៅក្នុងសង្វៀនវើកនេះឯងសន្លប់ទឹកទី4ចឹង3ប្រកួតចុងក្រោយនេះគឺស្មើ1ឈ្នះ1ចាញ់1បាទមិនអីទេអាញាកណាទេពស៊ីបឋាននាំមកជូនដោយភេសជ្ជៈបើកំឡាំងវើកវើកនឹង Manchester City ត្រៀមខ្លួនជានិច្ចដើម្បីផ្ដល់ធម៌ពលដល់អ្នកពិសាវើកនឹងមានឱកាសឈ្នះរង្វាន់ច្រើនជាងមុនទឹកប្រាក់សុទ្ធ50លានរៀលចំនួន100រង្វាន់ឯណោះបាទបាទឥឡូវទស្សនាជាបន្តទៀតទឹកទី2ទាត់ក្រោមរបស់ធីរិតត្រាក់ឆ្វេងមួយតែមុននេះគឺចូលធ្ងន់ធ្ងន់របស់វត្តឆារស័កដែរធីរិតញុលឆ្វេងក្រោះស្អីវិញវាយស្ដាំទាត់សងស្ដាំវិញពីវត្តឆារស័កទាត់ក្រោមរបស់ធីរិតបាទគឺជើងទូចទូចតែធ្ងន់ណាស់ណាធីរិតមិនលេងសើចខាវឆ្វេងអត់ចំទេអាវត្តឆារស័កនេះបត់ប្រសោត90ដងឯណោះបាទ96ធីរិត85អញ្ចឹងតែជាងបន្តិចបាទទាត់ក្រោមរបស់ធីរិតចូលវាយកៃឆ្វេងមួយអូយបាទឌឺមកឆ្ងាញ់បាទបើមិនឌឺទេមិនគេហៅថាមិនក៏ក្រៅគេទោះតែឌឺខ្លះអីខ្លះអញ្ចឹងទៅបានដៃគូប្រកួតខ្នាញ់បាទខ្នាញ់ឯងខ្នាញ់វាយឯណាទីថាខ្នាញ់ឯងផ្សេងអាឆ្វេងស្ដាំបោះធីរិតបាទតែរិចវិញវាយស្ដាប់ធាក់ឆ្វេងខៅឆ្វេងរបស់វ៉ាត់ចារស័កតសិលាឆៃមកពីក្លឹបតលសិលាឆៃទាត់ជើងក្រោមមួយចំកផ្លូវស្ដាំរបស់វ៉ាត់ចារស័កបាទទាត់ក្រោមធីរិតបុកជង្គង់ឆ្វេងអាចំប្រដាប់ការពារទៅហើយបាទអត់មានចេតនាបុកឲ្យចំទេបើតែសារកឡាករថៃបកគលខៀវថយទៅចំបាទប្រគល់បន្តវ៉ាត់ចារស័កក៏ថាអត់អីទេបាទអញ្ចឹងសុំឲ្យអូធីរិតបាទឡើងជង្គង់ឲ្យខ្ពស់ពោះបន្តិចបាទទាត់ជើងក្រោមបោះធីរិតអាអូមិនទៅហើយពីរបាទអូជើងបាទមិនឃើញចឹងខ្ញុំមិនឃើញដល់រឿងឡៃស៊ីណាបាទបាទមិនហើយធីរិតអូយ7ធីរិតមិនហើយ8អូអូយមកខូចជើងបាត់ទៅហើយ10អូបាទជើងមិនហើយធីរិតអូយបាទបាទសង្ឃឹមតាក្រិចទៅចោះបាទមើលម្ដងទៀតអូយបាទបាទតាត់គាត់កាច់ជើងអត់អស់បាទអើខ្ញុំធ្លាប់អើអូយបាទណាច់តាត់កាច់យកបាល់អស់អញ្ចឹងគាត់ទៅផ្ទះជើងបាញ់អញ្ចឹងបានន័យថាជើងហ្នឹងគឺអត់មានចំក្បងទេបាទចំឆ្អឹងផ្ទះចំហៀងឥឡូវមើលបាទឥឡូវបាទឥឡូវនេះយើងក៏សង្ឃឹមថាអត់បាក់ទៅចោះបាទបាទសង្ឃឹមថាអត់បាក់ទៅចោះបាទបាទជូនបងអូនជូនពពអូនអ៊ុយធីរិតកុំឲ្យបាក់អីបាទអូយបាទពេលវេលានេះការជិះបានណាឥឡូវលោកចន្ទហើយមើលតែជើងខាងថៃទៅផ្ទះជើងនេះនេះនេះអូយបាទចំជង្គង់គេចំជង្គង់ហើយក៏មិនចំខ្មងរបស់អ៊ុយធីរិតទេផ្ទះជើងបាទបាទបាទខ្ញុំយល់កន្លែងហ្នឹងពោះខ្ញុំធ្លាប់ឃើញឡាវស៊ីណាត់ឡាវស៊ីណាត់កន្លែងហ្នឹងគឺបាក់បាទឡាវស៊ីណាត់បាក់តែម្ដងគឺតាត់ជើងគេបាក់ខ្លួនឯងគឺដោយសារអញ្ចឹងបង្គោលខៀវកីឡាករបាទសោកស្ដាយមែនតើតសិលាឆៃឈ្នះកីឡាករបង្គោលក្រហមដោយកីឡាករបង្គោលក្រហមអ៊ុយធីរិតបោះបង់ការប្រកួតនៅក្នុងទឹកទី2បាទអ៊ុយធីរិតគឺបោះបង់ការប្រកួតទៅហើយដោយសារបញ្ហាជើងបាទទាត់វត្តឆារស័កវត្តឆារស័កយកចង្គង់រង